الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وأصحابه ومن تبعهم بإحسان إلى يوم الدين. السلام عليكم ورحمة الله تعالى وبركاته. وكن مسلم تقحك في الله زكاة فطرة គឺជាកតបកិច្ចតអល់ឡោះនឹងរសូលរបស់អល់ឡោះគុសុបហានវ៉ាតាឡាជាម្ចាស់បានកំណត់មកទៅក្នុងខែរ៉ាម៉ាឌនហើយវាពាក់ព័ន្ធទៅនឹងការបួសខែរ៉ាម៉ាឌនសកាត់ពីត្រាស់នេះគឺមិនពាក់ព័ន្ធទៅនឹងលុយកាក់ទេក៏ប៉ុន្តែវាពាក់ព័ន្ធទៅនឹងបន្ទុកកតបកិច្ចតែវាពាក់ដែលវាជាការជំរះសម្អាតបុគ្គលប្រុសក្តីស្រីក្តីទៅពេលដែលខ្លួនមានកំហុសក្នុងខែរ៉ាម៉ាឌនឬក៏តាមរយៈការបួសនិងមានការខុសឆ្គងទៅការបរិសុទ្ធពីត្រាស់នេះគឺជាការជម្រះសម្អាតនៅអ្វីដែលខ្លួនបានតាមប្រព្រឹត្តឲ្យមានកំហុសនៅក្នុងខែរ៉ាម៉ាឌនសកាត់ពីត្រាស់គឺជាកតបកិច្ចសម្រាប់អ្នកមូស្លីមគ្រប់គ្រប់ទាំងប្រុសស្រីមេចាស់រហូតដល់ខ្ញុំបំរើគេក៏ត្រូវចាប់សកាត់ពីត្រាស់ផងដែរយោងតាមអ្វីដែលអ៊ុបនុអ៊ុមាររ៉ាឌីយ៉ាឡោះអានហូម៉ាគាត់បាននិយាយថាការដរ៉ាស៊ូលុលឡោះសល្លឡោះអាឡៃហ៊ីវ៉សាឡាំតាកាតលហ្វីត្រីសោអានមីនតំរិនអោសោអានមីនសាអ៊ីរិនអាឡាលអាប់ឌីវ៉ាល់ហ៊ុរីវ៉ាឌ្ដការីវ៉ាល់អ៊ុនសាវ៉ាស់ស៊ូរីوالكبير من المسلمين وأمرها بها أن تؤدى قبل خروج الناس إلى الصلاة رواه الجماعة من ديتها رسول الله صلى الله عليه وسلم فان دع كتابك إسكات في ترحنه في خنون منع موي كنتان أمبي فلاي هرما رقم موي كنتان أمبي ترهو بالله គឺដាក់កតបកិច្ចទៅលើខ្ញុំបម្រើរបស់អល់ឡោះជាសកលវល់ហ៊ុរហើយនៅអ្នកដែលមានសេរីភាពជាបុគ្គលជាមនុស្សប្រុសឬជាបុរសភេទឬក៏ជាស្ត្រីពេញចាស់ក្នុងចំណោមអ្នកដែលជាអ្នកមូស្លីមអញ្ចឹងមានន័យថាចូលទាំងអស់ឲ្យតែជាសមាជិកអ្នកមូស្លីមដល់អាយុក្តីមិនតន់ដល់អាយុក្តីគឺត្រូវតែចាប់សកាត់ពីត្រាស់នេះហើយនប៊ីសល្លឡោះអាឡៃហ៊ីសាឡាំបានប្រើឲ្យចេញសកាត់ពីត្រាស់នេះគឺមុនពេលដែលមនុស្សចេញទៅសម្រាប់យ៉ាងមានន័យថាត្រូវធ្វើយ៉ាងម៉េចឲ្យការចាប់សកាត់ពីត្រាស់នេះឬក៏ហូតសកាត់ពីត្រាស់នេះឲ្យបានមុនពេលដែលសម្រាប់យ៉ាងរយ៉ាហៃរយ៉ាពីដែលពីត្រីចំណុចគឺជាកតបកិច្ចហើយនេះជាសមាជិកតែត្រូវតែជាប់លក្ខខណ្ឌសម្រាប់អ្នកដែលឬក៏លក្ខខណ្ឌដែលត្រូវជាប់សកាត់ពីត្រាស់សកាត់ពីត្រាស់យើងឃើញហើយតាមរយៈហេតុដែលឬក៏តាមរយៈអាសាប់របស់អ៊ីប្នុអ៊ុមាររបានបង្ហាញអំពីអ្វីដែលនប៊ីសឡាមបានជាប្រាប់នោះគឺចូលទាំងចាស់វែងប្រុសស្រីអ្នកដែលមានសេរីភាពឬក៏ជាបំរើគេជាសកល
ហើយការចេញសកាត់ពីត្រាស់នេះយើងឃើញថាក្រៅពីសមាសភាពដែលរៀបរាប់នៅក្នុងហាឌីសនេះមានការលើកឡើងរបស់អ៊ុលឡាម៉ាថាដូចជាទីរក់នៅក្នុងផ្ទៃទីរក់នៅក្នុងផ្ទៃអ៊ុលឡាម៉ាខ្លះបានលើកឡើងថាប្រសិនបើទីរក់នោះមានអាយុគ្រប់4ខែមានន័យថាជាទីរក់ដែលអ៊ុលឡាហ៍ជាម្ចាស់បានបញ្ចូលនាវាទៅរស់ប្រលឹងកំណត់រិទ្ធិទីតំណាងល្អឬសំណាងអាក្រក់កំណត់ពេលវេលានៃការវិលទៅជួបអល់ឡោះជាម្ចាស់វិញមានស្លាប់ដំណាក់កាលដល់កម្រិតនេះគឺអ៊ុលឡាម៉ាបានលើកឡើងថាជាការប្រសើរម្ដាយឬឪពុកម្ដាយត្រូវតែចេញសកាត់ឲ្យជារុកនោះព្រោះដោយសារមានទង្វើរបស់អ៊ុស្មានប៊ីនអាហ្វានរ៉ាឌីយ៉ាឡោះអានូហើយនឹងបណ្ដាសាហាបមួយចំនួនក៏បានធ្វើនៅទង្វើនេះប៉ុន្តែវាមិនមែនជាកាតព្វកិច្ចទេមានន័យថាប្រសិនបើឪពុកម្ដាយមានលទ្ធភាពចេញសកាត់ពីត្រាស់ឲ្យទីរក់របស់គាត់នៅក្នុងផ្ទៃនេះជាការមួយប្រសាដូច្នេះដែរការចេញសកាត់ពីត្រាស់នេះគឺសម្រាប់ខ្លួនឯងហើយនិងសម្រាប់អ្នកដែលនៅក្រោមការទទួលបន្ទុកជីវភាពចង់និយាយថាឧទាហរណ៍ថាប្តីមានទទួលបន្ទុកជាអ្នកដែលគ្រប់គ្រងជីវភាពក្នុងគ្រួសារហើយនៅក្នុងគ្រួសាររបស់គាត់មានលោកគាត់ពុនរបស់គាត់ឬក៏អ្នកដែលនៅក្រោមអាវ៉ាត់របស់គាត់នៅក្នុងការដែលគាត់ត្រូវណាស់ប៉ះគេគាត់មានលទ្ធភាពគាត់ត្រូវតែពេញសកាត់ជំនួសឲ្យអ្នកទាំងនោះក្នុងករណីជាជារូបភាពដែលគាត់អាចធ្វើទៅបានដូច្នេះដែរខ្ញុំបំរើរបស់អល់ឡោះជាម្ចាស់សំដៅទៅលើខ្ញុំបំរើជាសកលកន្លែងនេះគាត់អត់មានសេរីភាពទេគាត់លក់ខ្លួនរបស់គាត់ឲ្យតែកែក៏ប៉ុន្តែសួរថាបើកតាបកិច្ចលើគាត់តើនរណាជាអ្នកទទួលខុសត្រូវពីព្រោះថាខ្ញុំបំរើឬក៏ទិសកលនេះប្រៀបបានដូចជាចំណេញរបស់ថៅកែរាល់ការចំណូលរបស់ទិសកលនេះគឺត្រូវតែជាចំណូលរបស់ថៅកែអញ្ចឹងបើគិតពីរបស់ដែលគាត់ត្រូវគ្រប់គ្រងឬក៏របស់អ្វីកម្មសិទ្ធិរបស់គាត់គឺគាត់អត់មានទេចំណេញនេះកតាបកិច្ចលើគាត់ហើយយោងតាមប្រទេសរបស់លោកតាមការដាក់កំណត់របស់នបីសាឡាមដែលទីការដាក់អ៊ីប្រ៊ូហ្វានេះអញ្ចឹងអ្នកដែលចេញលុយចំនួនឬក៏ចេញសកាត់ពីត្រាស់ចំនួនខ្ញុំបំរើឬក៏ទិសកលនេះគឺតកែរបស់គាត់ទៅយកទៅតាមប្រសាសន៍របស់នប៊ីយើងមូហាំម៉ាត់សាឡាមមានបញ្ជាក់នៅក្នុងគិតាបមូស្លីមនប៊ីបានមានប្រសាសន៍ថាឡៃសហ្វីលអាប់ឌីសដកាតុនអ៊ីឡាសដកាតុលហ្វីត្រីមានន័យថាខ្ញុំបំរើមិនមានភារកិច្ចត្រូវចេញសដកាទេមានន័យថាមានលុយទេសម្រាប់សដកាឬក៏ហ្សាកាតអីក៏អត់មានលុយទេព្រោះគាត់ខ្ញុំបំរើគេមានន័យថាជាទិសកលដាច់ថ្លៃទៅលើដែលលក់ខ្លួនឲ្យគេហើយទៅរាល់ចំណូលរបស់គាត់ដែលគាត់រកបានវាជារបស់តកែទាំងអស់អញ្ចឹងអត់មានអ្វីមួយដែលត្រូវចាប់សកាត់ទេអ៊ីឡាសវដបាល់តលហ្វីត្រីលើកលែងតែសកាត់ពីប្រាស់ទៅប៉ុណ្ណោះទិសកាត់ពីប្រាស់កន្លែងនេះគឺតកែជាអ្នកដែរត្រូវទទួលបន្ទុកក្នុងការពូនសកាត់ជំនួសឲ្យខ្ញុំបំរើរបស់គាត់ការសកាត់ពីប្រាស់នេះគឺមានការកំណត់ប្រសិនបើបុគ្គលនោះមានចំណីអាហារដែលនៅសល់ពីតម្រូវការរបស់ខ្លួនហើយនៅសល់អំពីការផ្គត់ផ្គង់ទៅអ្នកដែរទៅលើអ្នកដែលចាំបាច់ដែលខ្លួនត្រូវផ្គត់ផ្គង់នោះអានឹងបានចប់ប្រកបទីកន្លែងនេះអ៊ុលឡាម៉ាមានការលើកឡើងថាប្រសិនបើបុគ្គលម្នាក់ក្នុងនាមគាត់ជាអ្នកដែលជាអ្នកពិបាកគាត់ត្រូវរាប់រងខ្លួនគាត់ឬក៏អ្នកដែលនៅក្រោមអាវ៉ាត់របស់គាត់ទីកន្លែងនេះប្រសិនបើគាត់នៅសល់ចំណីអាហារ
ែលត្រូវប្រើប្រាស់សម្រាប់ថ្ងៃរយៈត្រូវប្រើប្រាស់សម្រាប់យប់ថ្ងៃរយៈហើយនឹងត្រូវការប្រើប្រាស់សម្រាប់អ្នកដែលនៅក្រោមអាវាទរបស់គាត់ចង់និយាយថាគាត់នៅសល់លើសពីចំនួននោះអានឹងកាតព្វកិច្ចរបស់គាត់ត្រូវចាប់ចាត់ហើយទេចំណុចនេះសាសនាអ៊ីស្លាមបានទៀមទីការសកាត់ពីត្រាស់នេះសម្រាប់អ្នកដែលគ្មានលទ្ធភាពគឺមិនទៀមទីទេនោះតែសល់ពីអ្វីដែលខ្លួនប្រើប្រាស់ដែលជាចំណីអាហារសម្រាប់ប្រចាំពេលវេលារបស់គាត់នោះអានឹងបានទៀមទីព្រោះវាជាការចែករំលែកទៅលើអ្នកដែលខ្វះខាតទៅប្រហែលសកាត់ពីត្រាស់គឺមិនចាំបាច់ទេលុះត្រាតែគ្រប់លក្ខខណ្ឌ2ប្រសិនបើមិនគ្រប់លក្ខខណ្ឌទាំង2នេះទេគឺសកាត់ពីត្រាស់មិនចាំបាច់ទៅលើបុគ្គលនោះទេទី1ប្រសិនបើបុគ្គលនោះជាអ្នកមូស្លីមវានឹងទទួលស្គាល់អល់ឡោះទទួលស្គាល់អល់ឡោះជាម្ចាស់ទទួលស្គាល់ច្បាប់របស់អល់ឡោះហ៊ុសែនជាម្ចាស់និងប្រតិបត្តិនៅឲ្យដល់មកកបដាជាពេលនោះកតាបកិច្ចសកាត់នេះទៅលើគាត់ហើយដូច្នេះចំណុចនេះគឺបង្ហាញថាប្រសិនបើអ្នកនោះមិនមែនជាអ្នកមូស្លីមសកាត់ពីត្រាស់មិនមែនជាកតាបកិច្ចរបស់គាត់ទេទី2កាត់ខណ្ឌទី2ប្រសិនបើចំណីអាហារដែលគាត់នេះលើសពីតម្រូវការអានឹងបានគប់សកាត់ដោយលើកឡើងខាងដើមទី2លក្ខខណ្ឌនេះគឺសំខាន់ណាស់ជុំវិញការកំណត់ថាតើបុគ្គលនោះត្រូវចប់សកាត់ឬក៏មិនចប់សកាត់ពីត្រាស់នេះនេះសង្ឃឹមថាអ្វីដែលជាការក្រើនរំលឹកតាមប្រយោគច្បាប់នៃការសកាត់ពីត្រាស់នេះពីការពន្យល់របស់អ៊ូឡាម៉ាដែលដកស្រង់នៅអ្វីដែលជាលក្ខណៈច្បាប់ជាបន្ទូលរបស់អល់ឡោះឬប្រសាសន៍របស់នៅទីនេះសង្ឃឹមថាយើងទទួលបានប្រកាសនៃរ៉ាម៉ាត់អំពីការតាមនៅហុគមទាំងនេះហើយទីមទីឲ្យយើងទាំងអស់គ្នារក្សានិងស្វែងយល់បន្ថែមជុំវិញបញ្ហារាល់ការប្រតិបត្តិចំពោះអល់ឡោះជាម្ចាស់ជាវិញ្ញាណដែលយើងធ្វើទៅហើយខុសតែណាខុសគឺបន្ទុកនេះវានៅតែជាបន្ទុករបស់យើងដដែលមិនរួចខ្លួននេះគឺសូមព្រះអល់ឡោះជាម្ចាស់ឲ្យយើងស្វែងឲ្យយើងខ្លាយទៅជាបុគ្គលឲ្យស្វែងយល់ច្បាប់របស់អល់ឡោះជាម្ចាស់ហើយសូមអល់ឡោះទទួលយកអាម៉ាល់របស់យើងហើយដែលវ៉ាសូលានប៊ីជីណាមឲ្យអាលីសلام عليكم ورحمة الله تعالى وبركاته.